ដើម្បីរួមចំណែកដល់រាជរដ្ឋាភិបាលកម្ពុជាលោកអញ្ញាវិជ្ជមនិតគួយមីនលីឧបត្ថម្ភថាវិការចំនួន40លានរៀលជូនសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីទិញវ៉ាក់សាំងការពារជំងឺកូវីដ-19 ការបរិច្ចាគនេះគឺធ្វើឡើងបន្ទាប់ពីសម្ដេចតេជោហ៊ុនសែនប្រកាសពីការត្រៀមថាវិការទិញវ៉ាក់សាំងកូវីដ-19មកចាក់ជូនប្រជាពលរដ្ឋកម្ពុជាដល់ឥតកាត់ថ្លៃ យោងតាមគណៈនៃអខនហ្វេសប៊ុកផេករបស់សម្ដេចតេជោហ៊ុនសែនបានចុះផ្សាយការពីថ្ងៃទី7ខែតុលាឆ្នាំ2020កន្លងទៅសម្ដេចបានបញ្ជាក់ថាសម្ដេចត្រៀមថវិកាសម្រាប់ទិញ1លានដុសក្នុងដំណាក់ការដំបូងដើម្បីចាក់ជូនចំពោះអ្នកដែលធ្វើការនៅកន្លែងដែលមានហានិភ័យខ្ពស់និងអ្នកដែលមានហានិភ័យសម្ដេចបានបន្ថែមទៀតថាវ៉ាក់សាំងចំនួន1លានដុសនេះនឹងត្រូវចាក់ត្រឹមតែមនុស្ស50ម៉ឺននាក់ប៉ុណ្ណោះដោយក្នុងម្នាក់ត្រូវចាក
ឧបត្ថម្ភថវិកាចំនួន100លានរៀលជូនសម្ដេចតេជោហ៊ុនសែនបន្ទាប់ពីលោកអញ្ញាមើលឃើញថាទឹកចំនួនកំពុងតែឡើងខ្ពស់ជាបន្តបន្ទាប់ដែលធ្វើឲ្យប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តនានាក្នុងប្រទេសកម្ពុជាងាយរងគ្រោះដោយសារទឹកចំនួនជន់លិចខ្លាំងលើសពីនេះទៅទៀតលោកអញ្ញាចិត្តធររូបនេះបានបរិច្ចាគថវិកា100លានរៀលដល់មូលនិធិមីលីជេគួចដើម្បីទិញជាសម្ភារៈគ្រឿងឧបភោគបរិភោគអង្គមីត្រីខទឹកស៊ីអ៊ីវឆៃពៅផ្អែមនិងថវិកា10000រៀលដល់ប្រជាពលរដ្ឋរងគ្រោះដោយសារទឹកចំនួន238គ្រួសារនៅក្នុងសង្កាត់វាសបូវខណ្ឌច្បារអំពើរាជធានីភ្នំពេញនិងមួយកន្លែងទៀតនៅឯភូមិគ្រឹះលោកអញ្ញាវិជ្ជមដិតគួយមីលីផ្ទាល់តែម្ដងស្ថិតនៅក្នុងឃុំកុកគីស្រុកទៀនស្វាយខេត្តកណ្ដាលកាលពីថ្ងៃទី27ខែតុលាឆ្នាំ2020កន្លងទៅជាងនេះទៅទៀតផ្ទួន2ថ្ងៃជាប់គ្នាលោកអញ្ញាវិជ្ជមដិតគួយមីលីនៅថ្ងៃទី28ខែតុលាឆ្នាំ2020បាននាំយកស្បៀងអាហារចែកជូនដល់ប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់នៅក្នុងសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញសរុបទាំងអស់មានចំនួន256គ្រួសារដែលប្រជាពលរដ្ឋក្នុងមួយគ្រួសារទទួលបានអង្ករមួយបាវមីត្រីខកំប៉ុងទឹកស៊ីអ៊ីវឆៃពៅផ្អែមនិងថវិកាចំនួន10000រៀល